សុគន្ធិសាបារម្ភមិនសូវមានប័ណ្ណចម្ងៀងចិញ្ចិនប៉ុន្តែថាសម្រោះគឺសំខាន់ខ្លាំងណាស់សម្រាប់នាងតារាចម្ងៀងល្បីលំដាប់ប្រទេសអ្នកស្រីសុគន្ធិសាបានថ្លែងទៅទូរទស្សន៍កាល់ថាមួយរយៈកាលប៉ុន្មានឆ្នាំចុងក្រោយនេះមិនបានចេញប័ណ្ណចម្ងៀងដើម្បីប្រគល់ប្រជែងនៅលើទីផ្សារដោយទន្ទឹងតារាចម្ងៀងផ្សេងៗដែលមានប័ណ្ណវិសោធន៍ជាហូហាន uti កត្តានេះដោយសារតែនាងចាប់ដៃជាមួយនឹងការងារម៉ារ៉ុកស៊ីធ្វើជាចំនួនជាពិសេសការមើលថែការងារខុសត្រូវ លើ clinic ថ្មរោះរបស់នាងនឹងការងារជំនួយផ្សេងៗទៀតគូផ្សំនឹងការងារបតរគ្រូនោះបានធ្វើឲ្យនាងរយាលពិសិលបៈស្ទើរតែមហាជននឹងអ្នកគាំទ្រភ្លេចមុខនាងទៀតផង ការថ្លែងរបស់តារាចំរៀងសកុននីសាពេលដែលនាងបានលេចមុខក្នុងកម្មវិធី Op-Artter ខូបទី5របស់ K Clinic ដែលបានប្រ rup ធ្វើឡើងនៅថ្ងៃទី20ខែមករាឆ្នាំ2024នេះដែលក្នុងនោះនាងជាសហស្ថាបនិកផ្ទាល់របស់ Clinic ហើយជាផ្នែកមួយនៃការងារចំនួនរបស់នាងក្រៅពីការងារសិល្បៈហើយបានឆើជើងយ៉ាងរឹងមាំអរិយាពេល5ឆ្នាំមកហើយនៅក្នុងវិស័យការសម្ភារ ត្រូវប្រាប់សារព័ត៌មាននគរធំតារាចម្រៀងសកលសកុមសកុននីសាបានបញ្ជាក់ថាកាលផុតមួយរយៈចុងក្រោយនេះនាងពុតទីមិនសូវមានប័ណ្ណចិញ្ញនៅលើទីផ្សារពុតប្រកាសមែនតែមិនមែនមានតែរូបនាងម្នាក់នោះទេប៉ុន្តែតារាតារាជាច្រើនទៀតនៅក្នុងផលិតកម្មនានាក៏មិនសូវមានប័ណ្ណចម្រៀងច្បាស់ដូចនេះដែរចំពោះមូលហេតុត្រូវបាននីសាបញ្ជាក់ថាដោយសារតារាម្នាក់ម្នាក់រវល់តែការងាររកស៊ីបន្តខ្លួនជាជាងគិតតែរឿងលឺសិល្បៈមួយមុខព្រោះដូច ដឹងស្រាប់ហើយថាតារាគ្រប់រូបតែមានការងាររកស៊ីចំនួនផ្ដោតខ្លួនផ្សេងផ្សេងគ្នាជាពិសេសការលក់ផលិតផលតាមអនឡាញជាដើមសេគុននីសាបានបង្ហាញពីការព្រួយបារម្ភចំពោះប្រជាប្រិយភាពរបស់ខ្លួនផងដែរព្រោះក្នុងនាមជាតារាចម្រៀងល្បីប aléin មានអវ័យថ្មីប្លែកសម្រាប់បំរើអារម្មណ៍មហាជននិងអ្នកគាំទ្រនោះ fan <Sanly> fan ភ្លេចមុខបាត់បង់គេឈ្មោះល្បីល្បាញហើយទីផ្សារចម្រៀងប្រឈមចំពោះខ្សោយมันអាចប្រគួតប្រជែងនិងតារាចម្រៀងល្បីល្បីដទៃទៀតបាន តារាចម្រៀងហំមៀតដែលនៅរា្សាបានរៀងស្្វែស្អាតនោះទោះជិមានស្វាមីជាង6ឆ្នាំសកុននីសាថ្លែងថាចំពោះការភ័យព្រួយទៅលើប្រជាប្រយ Ệ ភិបគឺជារឿងធម្មតាព្រោះយើងជាអ្នកសិល្បៈហើយជាអ្នកចម្រៀងទៀតគឺប្រជាប្រយ Ệ ភិបសំខាន់ណាស់ហើយប្រសិនបើយើងមិនសូវចេញបတ်ចម្រៀងអញ្ចឹងទៅអាចធ្វើឲ្យប្រជាប្រយ Ệ ភិបតែកចោះខ្លះខ្លះដែរទាក់ទងទៅនឹងចំនួនវិញនៅឆ្នាំ2024នេះ ទើបគិតដល់ថាតារាចម្រៀងសកុននីសាគឺជាសហស្ថាបនិករបស់ក្រុមហ៊ុន K Clinic ដែលនាងមានភារកិច្ចនៅទីនោះអររយៈពេលជាច្រើនឆ្នាំមកហើយជាពិសេសទទួលសេវាកម្មថែរក្សាសម្ផស្សប្រចាំនៅក្នុង Clinic មួយនេះតាំងពីចាប់ផ្ដើមបើកទ្វារស្វាគមន៍អតិថិជនជាច្រើនឆ្នាំមក secondisa អង្គថាសម្រាប់គឺសំខាន់ខ្លាំងណាស់សម្រាប់ខ្ញុំព្រោះខ្ញុំចាត់ទុកវាជាការស្ឡាញ់ខ្លួនឯងនិងចេះមើលថែខ្លួនឯងហើយភាពស្អុះស្អាតគឺជាផ្នែកមួយនៃទំនុកចិត្តរបស់ខ្ញុំយើងមិនអាចខាត់អាយុមិនឲ្យវិបត្តិទៅមកបានមិនមែនតែយើងក៏មានជំរឿតុបស្កាត់និងថែសម្រស់យើងមិនឲ្យវិបត្តិទៅមកបាននេះសារក៏ទទួលស្គាល់ថានាងបច្ចុប្បន្នភ្នាក់ហ៊ុននៅក្នុងហាងកាយសម្ភ័รษฐខេ clinic ពិតប្រាកដមែន អ្នកនាងបុនសុគន្ធាហៅសុគនីសាទោះបីជាទីផ្សារចម្រៀងធ្លាក់ចុះបន្តិចបែនប៉ុន្តែនាងនៅតែមានមីញឹកនៅក្នុងមុខជំនួញស្ទើរតែរកពេលសម្រាប់គ្មានចំពោះមុខជំនួញរកស៊ីរបស់សុគនីសាបច្ចុប្បន្នដូចជាការបើកហាងគុយទាវខ្ចប់ជ្រក់ជើងមានកាហ្វេនិងជ័យឈឹងជាដើមដែលទទួលបានការគាំទ្រពីអតិថិជន